ចង់និយាយថាឥឡូវហ្នឹងគឺយើងនៅតែគ្រោងដែកបានតិចទៀតទេត្រូវអត់? បាទបងបាទបាទឥឡូវចូលធ្វើការថ្ងៃហ្នឹងមកតើបងយកតើបងឲ្យមួយថ្ងៃ35,000ណា។ ច្រើនបង។ ដែកលើគេយ៉ាងគេផ្សារ បាទបាទឯងធ្វើជាងដែកមួយថ្ងៃបាន30000ទេឯងលួចបានច្រើនណាស់ប្រកាច់យកលួចដែរអាចគួតនេះ អាងលួចដែកអញហើយធ្វើការពីថ្ងៃលួចដែក 550ដុល្លារទៅវិញព្រាមព្រាមគ្រាន់តែបងមីងទាំងអស់គ្នានាំអតិជនមកបងរំលោះម៉ូតូនៅហាងលក់ម៉ូតូទំនើបសុខចិត្ត។ និយាយរួមទៅបងម្ចាស់ផ្ទះគម្រោងដែលបងម្ចាស់ផ្ទះឯងកំងខ្ញុំអាចណ្ដាលកាច់ប្រហែលកាច់ហ្នឹងគឺខ្ញុំធ្វើឲ្យអស់ហើយបងម្ចាស់ផ្ទះណា។បាទហើយនេះសកូនជាងខ្ញុំនេះសកូនជាងខ្ញុំចំណាប់ចំណាប់ណាស់ពួកនេះ។ គាត់ធ្វើការអីទេ? អូយមើលហើយឡើងដបវិញឡើង6 7ជាន់បាទហើយបើទឹកដៃធ្នេធ្នេផ្សារវិញមកឆ្ងាញ់មនុស្សប្រុសដងទេ។ ចង់និយាយថាឥឡូវហ្នឹងគឺយើងនៅតែគ្រោងដែកបានតិចទៀតទេត្រូវអត់? បាទបងបាទបាទចេះពួកអីដៃយើងវានៅខ្វះហើយខ្ទង់2គីបទៀតពួកចណ្ដាយើងធ្វើហើយនៅសល់តយ៉ាតិចតយ៉ាប្រហែលជា20 30ម៉ែត្រទៅមុខចង់ខ្វះដែកបាទប្រហែលជាខ្ទង់2គីបទៀតបាច់ម៉ែខ្ញុំចង់សុំបើកលុយឲ្យហើយបងបើកលុយផ្ដាច់ហ្មងខ្ញុំបើកឲ្យកូនចៅដែរណាវាចង់ទៅលេងស្រុកវាចង់ទៅលេងស្រុកពូហ្នឹងបាទ។ ឥឡូវចេះជាងឯងចង់បើកផ្ដាច់ក៏បើកចោះប៉ុន្តែសំខាន់អត់ធានាឲ្យខ្ញុំថាក្នុងអាទិត្យក្រោយហ្នឹងគឺត្រូវតែហើយផ្ទះ។ អូខ្ញុំធានាអាទឹកក្រោយបងមិនហើយជាខ្ញុំអាឆ្កែអាម៉ាត់បាទខ្ញុំតតាយ៉ាបាទមកទៅមុខប្រហែលជា20ម៉ែត្រទៀតខ្ញុំទិញដែកឯងហ្នឹងដាក់ពីរគីបមកបាទបាទអត់តែបានលុយមកខ្ញុំទិញដែកអាទឹកក្រោយមិនឯងកម្មនៅ។ អញ្ចឹងឥឡូវខ្ញុំទូទាត់លុយឲ្យជាងឯងឲ្យហើយដោយសារយើងបើកពីដំណាក់កាលហើយឥឡូវនៅចុងក្រោយនេះគឺខ្ញុំបើកផ្ដាច់ឲ្យហើយ។ បើផ្ដាច់ផ្ដាច់បាទ។ ខ្ញុំគល់លុយឲ្យហើយ។ បាទបាទអូប៉ុណ្នេះបានហើយអាទឹកក្រោយដឹងឲ្យហើយបង។ អញ្ចឹងនៅសល់តែប៉ុណ្ណឹងទៀតទេណាបាទ។ បាទអូប៉ុណ្ណឹងគ្រប់ហើយគ្រប់ហើយ។ តែឥឡូវអត់អីអញ្ចឹងខ្ញុំអាទិត្យក្រោយចាំខ្ញុំមកមើល។ បាទដូចខ្ញុំនិយាយខ្ញុំធានាឲ្យបាទបាទបាទ។ ជាងអរគុណ។ អរគុណអរគុណ។ ទុកចិត្តលើជាងទុកចិត្តលើ បាទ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 មកចាស់ផ្ទះគេចឹងបើកលុយគ្រប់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 មកមេការវាសบายចិត្តដែរអើដល់ណាសរធ្វើការទៅដល់ណាលុយប៉ុណ្ណេះគ្រប់ដៃពីរគីបនិយាយបងខាងដឹកដែកមកបងឯងដឹកមកចុះកន្លែងការដ្ឋានហ្នឹងមកពួកស្អែកហ្នឹងខ្ញុំទៅដាក់ចូលពួកអាទិត្យក្រោយខ្ញុំធ្វើសម្រាប់ឲ្យផ្ទះគេឲ្យមកបាទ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 យកពីរគីបបងពីរគីបបាទបងចាស់ផ្ទះគេបើកលុយឲ្យយកពីរគីបបងពីរគីប ខ្ញុំសួរបង។ ហើយថៃនោះ។ ខ្ញុំចង់មកសុំការងារធ្វើបង បាទ ព្រោះម៉ែខ្ញុំគាត់ឈឺធ្ងន់ធ្វើចាំមានលុយយកលុយគាត់ទៅពេទ្យទេ។ ហ្នឹងហើយ ហើយមកសុំបងធ្វើការ។ បាទហើយឪក៏ស្លាប់បាត់ហើយ។ រងៃកូនកំព្រាទៀត។ បាទខ្ញុំកូនកំ ទី ព្រា ទីមានលមកមានបេនេះ។ ខ្ញុំអ្នករៀបចាយ។ រៀបចាយទៀត។ បាទហើយម៉ែខ្ញុំក៏ឈឺហើយលមកនេះជួគេទៀត។ អូយកំសត់កំសត់ដល់ថ្នាក់ហ្នឹងអូនឥឡូវមកសុំបងធ្វើការមែន? បាទ។ តែឥឡូវគុំរត់ឆ្កងអូនអើយអាប៉តតតយើងស្រាប់ខ្មែរដូចគ្នាងើមកមកងើមកទូនាំនេះមើលអញ្ចឹងម៉ែឈឺនៅពេទ្យ។ បាទឈឺមែន។ ពុកស្លាប់ចោល។ បាទស្លាប់ចោលខ្ញុំព្រា ហើយរើអេតចាយរើអីចឹងទៅ។ បាទ។ ថ្ងៃបានទៅទួយហូបទៅហូបគ្រប់ហើយអូនណា។ ហូបបផឹកក្បាលល្ងាចយកល្ងាចក្បាលផឹកអត់ថ្ងៃក្បាលជប់។ ឥឡូវចូលធ្វើការថ្ងៃហ្នឹងមកតើបងយកតើបងឲ្យមួយថ្ងៃ35,000ណា។ ច្រើនបង។ ដៃលើគេយ៉ាងគេផ្សារ បាទបាទ តើតើ ស្រីយ៉ាងបង ជាងបងសស្រីស្រីទាំងអស់ហ្នឹងណៃធ្វើកូនជាងគាត់ណាលើកដៃលើកអីរដៃគិតទៅណាមនុស្សយើងកំសត់ឃើញហីរើអេតចាយផងឆ្លៀតមកធ្វើសំណង់ធ្វើអីផងឃើញហីចំណាប់មកគេដែរតើនេះអឺប្រឹងធ្វើការប្រឹងធ្វើការគិតទៅជីវិតដល់មនុស្សរបស់យើងឃើញហីមើលអត់ឃើញរើអេតចាយចាយរត់ឆ្លៀតមកធ្វើសំណង់ណាត់វាណា លួចឡើងងាប់យកនេះជំងឺយកតោះទៅលួចលួចអូយយដៃឯងធ្វើជាងដែកមួយថ្ងៃបាន30000ទេឯងលួចច្រើនណាស់ប្រកាច់យក អឺពីនេះលួចដៃហេអាយលួចដៃអញឯងលួចដៃ អាចគួតទេ អាងលួចដៃអញអើយធ្វើការពីថ្ងៃលួចដៃ។